Vamos aí, todo mundo. Vamos lá, tira aqui, ជារបៀបណាយោយ៉ាងម៉េចដែរអូនអឺមិញហ្នឹងខ្ញុំជិះឡានតាញ៉ាំអីតើបងខ្ញុំជិះកាត់ម្ដងហើយប៉ុន្តែខ្ញុំស្មានទៅព្រោះតែចរាចរណ៍ធម្មតាអញ្ចឹងប៉ុន្តែដល់ឡាយទៅខ្ញុំទៅដល់កន្លែងញ៉ាំអីខ្ញុំបើកទៅឃើញដល់ពេលឃើញទៅក៏ឃើញថាឃើញថាវាជ្រុលដែរអញ្ចឹងក៏ខ្ញុំចូលរួមតិចតួចអញ្ចឹងដើម្បីផងទៅបាទជួយគាត់ម៉ាន់ដែរ50ដុល្លារបង50ដុល្លារអរគុណអូនអរគុណជារបៀបបាទអរគុណមែនទែនបាទអរគុណមែនទែនបាទហើយជារបៀបបាទគាត់មានទឹកចិត្តមែនទែនបាទបាទអរគុណទីមានមុខអរគុណសម្រាប់សម្បើមនឹងខលចឹងបាទអរគុណជារបៀបបាទចាប់ឯងមួយអរគុណបាយបាយដល់បន្តទៀតអរគុណបាទបាទគាត់មកតតែម្ដងបាទហើយយើងមិនងាយទេតារានៅស្រុកខ្មែរយើងគាត់បានឃើញយើងគាត់មកជួយព្រៀងបាទសុខចិត្តជិះរថយន្តទំនើបបាទមកជួយដល់កន្លែងតែម្ដង50